កម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រគឺជាកម្មវិធីមួយដែលរៀបចំឡើងដោយរាជរដ្ឋាភិបាលកម្ពុជាកម្មវិធីនេះមានគោលដៅដើម្បីកំណត់អត្តសញ្ញាណគ្រួសារក្រីក្រហើយអាចផ្ដល់ឲ្យគ្រួសារក្រីក្រទាំងអស់នោះមានលទ្ធភាពទទួលបាននូវជំនួយនិងសេវាសង្គមផ្សេងៗដែលមាននៅក្នុងប្រជាជាតិកម្ពុជាអាចទៅតាមយន្តការនៃការកំណត់ភាពក្រីក្រដែលមានលក្ខណៈស្តង់ដាររួមកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្របានផ្ដល់នូវទិន្នន័យដល់អង្គការនិងស្ថាប័នជាច្រើនដែលអាចឲ្យពួកគេមានលទ្ធភាពក្នុងការផ្ដល់នូវសេវាដោយផ្ទាល់ទៅដល់គ្រួសារក្រីក្រដែលមានតម្រូវការចាំបាច់បំផុតចំណុចសំខាន់នៃទិន្នន័យគ្រួសារក្រីក្រនេះគឺវាជាការរកឃើញដោយរដ្ឋាភិបាលហើយសម្រាប់ជាការប្រើប្រាស់គឺមានអ្នកពាក់ព័ន្ធទាំងអស់បាទមិនថាតែរដ្ឋាភិបាលសង្គមស៊ីវិលដៃគូទេគឺអ្នកទាំងអស់នេះគឺអាចប្រើប្រាស់ទិន្នន័យនឹងបានសម្រាប់ការផ្ដល់អន្តរាគមន៍ការធ្វើការងារនេះគឺវាយោងទៅលើអនុក្រឹត្យរបស់រដ្ឋាភិបាលលេខ291ដែលបានប្រកាសកាលពីចុងឆ្នាំ2011 IDPUR is in a sense the glue that binds Cambodia's social system together. Whether it's for scholarships, for healthcare, or coping with climate change, you need to get the support to the people who need it most. IDPUR receives some support from Australia and Germany, which is implemented by GIZ. The government, however, has increasingly assumed financial responsibility for IDPUR, and this really shows Cambodia's commitment to the program and its sustainability. ការកំណត់អត្តសញ្ញាណគ្រួសារក្រីក្រគឺជាការវាស់វែងភាពក្រីក្រតាមលក្ខណៈផ្សេងៗគ្នាជាច្រើនជាមួយនឹងដំណើរការកំណត់អត្តសញ្ញាណដែលមានការចូលរួមវាមានន័យថាតាមរយៈវិធីសាស្ត្របណ្ដុះបណ្ដាលតាមលំដាប់ថ្នាក់ធ្វើឲ្យក្រុមតំណាងភូមិអាចសម្ភាសន៍អ្នកភូមិដោយប្រើកម្រងសំណួរសម្រាប់កំណត់អត្តសញ្ញាណគ្រួសារក្រីក្ររបស់កម្មវិធីដោយផ្អែកទៅលើមូលដ្ឋាននេះគ្រួសារនីមួយៗត្រូវបានដាក់ពិន្ទុតាមកម្រិតភាពក្រីក្រហើយអ្នកភូមិអាចធ្វើការផ្ទៀងផ្ទាត់ដើម្បីបញ្ជាក់នូវភាពត្រឹមត្រូវគ្រួសារដែលបានកំណត់ថាជាគ្រួសារក្រីក្រនឹងទទួលបាននូវបានសមធម៌ដែលអាចឲ្យពួកគាត់មានលទ្ធភាពទទួលបាននូវសេវាសង្គមនានាការចូលរួមរបស់អ្នកភូមិលើការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រគ្រប់សកម្មភាពនៅមូលដ្ឋានគឺជាចំណុចខ្លាំងនៃការកំណត់អត្តសញ្ញាណគ្រួសារក្រីក្រការងារនេះបានជោគជ័យដោយសារយើងមានរចនាសម្ព័ន្ធតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិជារៀងរាល់ឆ្នាំកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្របានធ្វើការប្រមូលទិន្នន័យគ្រួសារក្រីក្រប្រហែល250,000គ្រួសារទិន្នន័យទាំងនោះត្រូវបានដាក់ឲ្យអ្នកប្រើប្រាស់សេវាសង្គមនានាប្រើប្រាស់នៅលើប្រព័ន្ធអ៊ីនធឺណិតតាមរយៈប្រព័ន្ធព័ត៌មានអត្តសញ្ញាណកម្មគ្រួសារក្រីក្រគេអាចរកទិន្នន័យទាំងនោះបានយ៉ាងងាយស្រួលដោយចូលទៅកាន់គេហទំព័ររបស់កម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រប្រព័ន្ធព័ត៌មានអត្តសញ្ញាណកម្មគ្រួសារក្រីក្រដែលយើងហៅថា IIS ត្រូវបានរៀបចំបង្កើតឡើងដើម្បីសម្របទៅនឹងបរិបទនៃដំណើរការអត្តសញ្ញាណកម្មគ្រួសារក្រីក្រដូច្នេះវាធ្វើឲ្យមានភាពប្រសើរជាងមុននៅចរន្តការងាររបស់យើងនិងពិតជាបានកាត់បន្ថយការចំណាយពេលវេលាតាំងពីការសម្ភាសគ្រួសាររហូតដល់ទទួលបានទិន្នន័យនៅលើប្រព័ន្ធអនឡាញជាឧទាហរណ៍កាលពីមុនទម្រាំបានទិន្នន័យប្រើប្រាស់យើងត្រូវរងចាំរយៈពេលមួយយូររហូតដល់ការបញ្ចូលទិន្នន័យបញ្ចប់សពគ្រប់ប៉ុន្តែខណៈពេលមានប្រព័ន្ធថ្មីនេះយើងអាចមើលឃើញភ្លាមៗអំពីការវិវត្តនៃការបញ្ចូលទិន្នន័យនិងមានលទ្ធភាពប្រើប្រាស់ស្របពេលជាមួយគ្នាបានផងដែរនៅពេលដែលទិន្នន័យត្រូវបានដាក់ឲ្យដំណើរការគេអាចរកទិន្នន័យទាំងនោះបានទាំងនៅលើអ៊ីនធឺណិតនិងពុំចាំបាច់មានអ៊ីនធឺណិតអ្នកផ្ដល់សេវាសង្គមនានាដែលរួមមានទាំងស្ថាប័នរដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលអាចរកទិន្នន័យទាំងនោះបានតាមគោលបំណងផ្សេងៗរបស់ខ្លួនពួកគេក៏អាចផ្ទៀងផ្ទាត់អ្នកទទួលផលដោយប្រើប្រាស់ប្រព័ន្ធផ្ទៀងផ្ទាត់បានសមត្ថភាពបានផងដែរទិន្នន័យនៃការកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្របានក្លាយជាមធ្យោបាយដ៏សំខាន់មួយនៃប្រព័ន្ធការពារសង្គមរបស់កម្ពុជាហើយត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយរាជរដ្ឋាភិបាលកម្ពុជាមានគោលដៅជំរុញឲ្យប្រជាជនកម្ពុជាទាំងអស់អាចចូលរួមនិងទទួលផលដោយសមធម៌ពីការអភិវឌ្ឍសេដ្ឋកិច្ចជាតិក្នុងន័យនេះកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រជាយន្តការដ៏មានប្រសិទ្ធភាពនិងងាយស្រួលមួយក្នុងការកំណត់គោលដៅគ្រួសារក្រីក្រដើម្បីទទួលផលពីកម្មវិធីជំនួយសង្គមរួមមានកម្មវិធីផ្ដល់សាច់ប្រាក់សម្រាប់ស្ត្រីមានផ្ទៃពោះនិងកុមារក្រីក្រកម្មវិធីសមធម៌សុខាភិបាលនិងកម្មវិធីអាហារូបករណ៍បន្ទាប់ពីចុះឈ្មោះប្រើប្រាស់នៅក្នុងគេហទំព័រកម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រយើងអាចទាញយកទិន្នន័យរហូតដល់កម្រិតថ្នាក់ភូមិដែលជាគោលដៅរបស់យើងអាចធ្វើការបានកាន់តែងាយស្រួលនិងប្រសើរជាងមុនជាមួយរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីផ្ទៀងផ្ទាត់បញ្ជីគ្រួសារដែលជាគោលដៅនៃកម្មវិធីរបស់យើងកម្មវិធីនេះធ្វើឲ្យការងាររបស់យើងកាន់តែប្រសើរជាងមុន UNICEF and the government of Cambodia are implementing cash transfer for
pregnant women and young children living in poverty. ID4 helps us to identify the poor and vulnerable families to be supported by this program. កម្មវិធីអត្តសញ្ញាណកម្មគ្រួសារក្រីក្រជួយលើកកម្ពស់ជីវភាពរស់នៅដោយផ្ទាល់ដល់ប្រជាជនជាង3លាននាក់ដែលទទួលផលប្រយោជន៍ពីប្រភេទសេវាសង្គមផ្សេងៗ គេដែលអ្នកគ្នាមានលុយតិចតួចហ្នឹងគ្នាត្រូវបង់$100ហ្នឹងនិយាយវាអត់អស់វាចិត្តរឿងបានទឹកហ្នឹងមកតែក្តៅហ្នឹងមួយទៅហូបបាយដាំអីទៅទឹកយើងមានស្រ័យ គម្រោងទឹកស្អាតហ្នឹងដើម្បីជួយដល់ប្រជាពលរដ្ឋខ្ញុំទាំងមានទាំងក្រឲ្យបានប្រើទឹកស្អាតគឺយើងស្រាវជ្រាវតាមបានសមត្ថភាពក្រមួយយើងឲ្យមុន បាននឹងមានប្រយោជន៍ច្រើនដែរគ្រូពេលខ្ញុំឈឺទៅពេទ្យអត់អស់លុយទៅរួចពេលខ្ញុំកើតកូនមួយថ្លៃសេវាយគេបងស្អីទាំងអស់ណាអត់បាននឹងពិបាកដែរណាយើងវាអត់រួចថ្លៃកើតកូនម្ដងអស់ច្រើនដែរ ឆ្លងតាមកម្មវិធីកំណត់អត្តសញ្ញាណកម្មគ្រួសារក្រីក្រនេះគឺរដ្ឋាភិបាលកម្ពុជាសម្រេចបាននៅការកាត់បន្ថយភាពក្រីក្រឆាប់រហ័សមិនមែនមានន័យថាអ្នកក្រអស់ទេគឺអ្នកក្រនៅក្បែរហ្នឹងអញ្ចឹងហើយបានរដ្ឋាភិបាលកម្ពុជាកំពុងតែមានយុទ្ធសាស្ត្រដើម្បីជួយគ្រប់គ្រងដល់អ្នកដែលរស់នៅខ្សែបន្ទាត់ភាពក្រីក្រហ្នឹងបន្ថែមទៅទៀត